Vai ơi, sai, sai, đuôi, đuôi, sai. Ôi, vai ơi, nãy cái xế xế đâu là một không hả? Con tay kia một chay đôi với con mà. Sai, đuôi, đuôi, sai, sai, đuôi, đuôi. ไทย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 ไท
ំនឹងអញមកអញព្រមផ្លែងគាត់និយាយសិនទៅហេជុំគាត់មើលហេនេះរឿងសំខាន់ជាងកិច្ចនេះសំខាន់ណាស់ជុំខ្ញុំទៅមកប្រែជុំគាត់មើលនិយាយចេះទេពីគាត់មិញហ្នឹងគាត់ទៅកណ្ដាលម៉ូតូរួចទៅធ្លាក់ចូលលូអស់មែនទេធ្លាក់ទៅលើសៀនចូលទៅលេទាំងម៉ូតូទាំងមនុស្សកុំអាទៅឯណាឆ្លាក់សិនធ្លាក់តោះពេលហើយតែអ្នកទុកមកពេញគឺបាយជើងមកជាហៀងឲ្យទៅយកទៅកន្លែងគុំទៅស្ដីគាត់ឲ្យឲ្យខ្ញុំឲ្យក្មួយឯងហ្នឹងឲ្យឲ្យអាទិត្យហ្នឹងបាទឲ្យខ្ញុំស្លាប់ហ៎ហេកុំអាស្លាប់កុំអាស្លាប់មានរឿងមួយទៀតកុំអាស្លាប់កុំអាស្លាប់ឯងនិយាយតែមិនថាឲ្យអស់មកគាត់តែពេញម៉ូតូខ្ញុំនិងគោភាសាខ្ញុំហើយគាត់ឲ្យបើយកលុយពីអ្នកទី2ហ្នឹងហើយឥឡូវហ្នឹងឥឡូវឲ្យលុយមកឲ្យពូលិខិតតាមអីនោះដាក់ទុកសម្រាប់គុំមកហើយមកហ្នឹងបើទីលុយនេះឯងមកយកលុយឯងបើទៅខ្ញុំពីខ្ញុំហើយឲ្យនឹងស្លាប់ហើយចុះលើគេទៀតអាអីមិនគាត់ស្លាប់ចឹងខ្ញុំយកយកវិសាអត់ទេចុះព្រះឲ្យមិនស្លាប់នឹងកសោអត់មិនចុះព្រះចុះព្រះព្រមដល់ស្លាប់ហើយទៅបានទៅទៅពីអីគេជួយជួយយកពីអូពីនេះយកកៅម៉េចអត់សំខាន់ទេប្តីសំខាន់លុយហេអញចាំឲ្យយកលុយវិសាលុយទៅហ្នឹងហើយលុយតែទៅយកពីទៅទៅចាយទីម្ដាយចាយអត់លក់អីទីម្ដាយលក់ចប់ចាយខ្ញុំអត់លក់ទេពូចាយទីម្ដាយចាយខ្ញុំអត់លក់ទេខ្ញុំទីម្ដាយមកចប់តែតែអត់លក់ទេចាលក់ចាយហើយចោលងាត់ហើយដល់ខ້ອຍសុខភាពហ៎ចុះលក់រងាប់អីមកទៅប្រាំងទៅស្ដីអ្នកមានគុណម៉ែបាក់ចិត្តទៅទៅដែរអីបាក់ចិត្តឯងគិតមើលមិនតិចថ្ងៃទេណាពុកឯងណាងាប់ទៅចាក់សពក៏មិនឃើញបាទទោះបីយ៉ាងណាក៏មិនពឹងថ្ងៃព្រលឹងមកផ្ទះដែរតែទោះរងឃើញមិនឃើញម៉េចបានអីចំណាយលុយធ្វើបុណ្យគាត់ទេស្ដាយលុយអាចឹងរៃស្ដាយលុយស្អីឯងបើមិនឃើញសាក់សពអាចបាំងស្អីយកទៅធ្វើបុណ្យកាប់ដើមចេញអុកកិច្ចទៅឲ្យគាត់ខាត់ទៅទេទៀតមានធ្វើបុណ្យឲ្យនឹងអីគាត់តែឯងធ្វើចឹងហើយគាត់ស្លាប់បាត់ហើយឯងគិតមើលបើមិនគាត់នៅនោះហ៎បងមករកពុនកូនវិញហើយមានអ្នកភូមិកថាធ្លាក់មកលើស្ពានចូលទឹកហ្នឹងខ្ញុំឃើញថាតើតើស៊ីអស់អាមួយទាំងរៃទាំងហើយណាក៏ពិសេសតកអាវដែរអញមិនធម្មទេស្អីអត់ទៅនឹងនៅហើយសាច់យ៉ាំដែរខ្វះស៊ីឯងទៅបងសំណាញ់យកមកធ្វើប្រហប់ធ្វើប្រអកស្មាននេះហ่ะទៅស្ទូងទឹកដកយកគោទៅមើលអញពិបាកឯងតពតម៉ែឯងយំរៀបរាប់ថានឹកពុកបានពុកនៅគាត់បានវាយពឹកងាកបានជេរបានអ៊ូគាត់ទីដាសាទៅពេលពុកនៅបានណាជេរទៅទីនេះមាត់មិនខានវាយមិននឹកបានវាយទីនេះវាយស្អីឯងវាយស្អីឯងអាមាត់ឆ្កែម៉ែខ្ញុំ
đăng thằng mạng và bạn chân nè. Mai đập bốc, nhóm cần đập bốc được cái này. Cảm ơn chờ nè. Mày nè, chắc cả ớt ấy là hôn. Mày mày, bộ bạn chưa đến sắp cũng phải có dùng là sang lần nào. Mày là tốt rồi. Biết bạn cả trong chấm. Bên này bạn chụp tôi xảy thiệt là con. Ôi, đặt nó mới nó. Ôi, đặt mẹ nó luôn. Sman đặt kê bằng vạc chất hướng bốc. Không vậy mẹ. Ta này, sao anh nhung ngơ bị lâm đọc bởi lâm không? Phục ra nơi. Chưa có cạp ở mai pram đà la. Mai ở internet mơ rương to. Ê, nhắm vào cái này lột xuống à. Cô mày say, mày chui chi, cái khăn mày, con trọt mặt lại con khăn mày. Không, đàn mới chỉ cái đi đây. Ông ơi. ไปบ้องๆน้อยมาจับไตอ่ะโหได้จับไตไปกระดาษสดเนี่ยหมอกมุกปลาละบัดจังมันบ่สะอาดคลั่งอ่ะสมรักล้างมากําหนดสิได้ Quý, ta chưa? Ôi, trời ơi! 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 Quả khuôi này thông một tối hãy chụp xe tự kia sai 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 si nặng bong nữa nghe nè ai thông kia như con gì cắt cái bài nhỉ còn nói á cứ trả na cút giấy được bao trả dương anh kia bong giấy trả dương mình tôi phun bong nội anh chung đó là tà cầu lấy được khoa chung đã đã anh đã tà cầu rùm anh sẽ đắp vào nhoa cho anh cháy đã máy chung rộng đền ớ chung rộng đùa ớ ừ, anh chung rộng đền mai chung rộng đùa xong tô anh hai cho lòng anh chung này ấy rộng đùa không biết hai xong chẳng xong tô anh hai cho lòng rụng chết bàn cầu nó mà rụng đó อ่ะพี่นะนี่น่ะจะคนบ่อ้ายได้ปุ้ยบ่อ้ายกําควลสําคัญอานาโจสู้บ้านมุนอันนั้นให้บ้านถือได้เบียกายเคลียวกายเด้อแม่บ้านมาเลยชาติเด้อเลยเลยเด้อตกลงจิตเถอะไอ้
ានវាយទេអត់បានវាយទេនេះអត់បានដែរនេះដៃនេះបានប៉ះទេស្មោលបាទអូនប៉ះទៀតបាទអូនណយមើលចឹងឯងវាយសឹកក្បាច់គុណនំងើបថៃអូយណាទៅមកយ៉ាបងម៉ែអញម៉ែអ៊ំអាឡូម៉ែអើអឺអញដឹងហើយអញទិញទៅឲ្យអើបានហើយយើងចុំបោះយើងមិនម៉ែខ្លួនឯងចឹងលួយបែអត់ពូចទេអឺលេខម៉ែអញតែបងអញទៅតែមកបងប្អូនណាអឺអុយបាននិយាយមិនម៉ែមិញតោះមកគ្រាអញណាអញងក្លោកណៃហើយជាក់ទឹកអត់មានមើលក្បាលមនុស្សឈរហ្នឹងឯងហើយចុះក្បាលមនុស្សហ្នឹងមកឈរហ្នឹងធ្វើស្អីហើយអ្នកអត់ទាន់រករឿងអាមេឈើនេះពីទេមកផ្ទះហ្នឹងអត់ទាន់កាក់ចោលផងហើយវាយ៉ាងណៃស្អីទាន់តែដើមញោមទេទៅប៉ុណ្ណឹងផងហ៎ជ្រុកនេះចង់និយាយថាបើដឹងថាខ្លួនក្រហើយដាំតាមឈើនំខាត់ទឹករបស់កាច់អីទៀតឯងទៅវិជ្ជាដល់ហើយជាមួយក្រហ្នឹងហ៎ហ៎ហ្វាន់ដាំតាមឈើនោះវាពាក់ព័ន្ធអីជាមួយក្រមានហ្នឹងហ៎វាទេមកតែខ្ញុំហើយវាចង្អៀតទាំងអស់ឯងគាត់តែមិនឈើទេប៉ុណ្ណឹងទៅវាជ្រុកស្លាប់គាត់តែដាំឈើទៅអាសូរទៅចាប់អាចទៅថ្ងៃក្រោយចង់ដាំចង់អីយកទៅដាំក្នុងគប់ដីខ្លួនឯងទៅគាត់មកដាំអញ្ចឹងវាប៉ះពាល់ដល់ដីគេណែពីបាក់ឯងគុំកំណាញ់ទុកបីតែអាបានផ្ទៃយ៉ាខ្ញុំចឹងកំណាញ់ចឹងអានមានណាមិនចេះកំណាញ់ចឹងដល់កោហ្នឹងខ្ញុំមិនចង់ទៅលុបអីណាហើយក៏មិនចង់វាយអីប្រឡាក់ដៃទេខ្ញុំក៏មិនចង់វាយតែឯងដែរងាប់ឈឺសាច់ចង់សាអីហ៎ចង់សាមកមុខអ្នកមីងវីគួរឲ្យស្រឡាញ់អូយអរគុណច្រើនចាអរគុណមកឆ្លើយលុយទៅពេញមីងអូហើយចុះអូននេះខ្មៅមែនខ្ញុំកូនចាប់មីងអូតើអញខ្មៅស្រស់សង្ហាកសែអូនហើយសែអញអត់ចេះសោះបងសែគេអត់ទេឡងមិនសែកាត់លេខទូរស័ព្ទមកបងអត់សែណាដាក់នេះមេមេហ៎ខ្ញុំមានរឿងមួយចង់ប្រាប់មិញជួបអីបងណយត្រូវអារំចង់ហ្នឹងអារំចង់អត់សង្ទិសហ្នឹងល្បងទៅអោបអោបគ្រូទៅបុកចោលរាល់ថ្ងៃនោះណៃមិញអូនណយអូនណយកូនមិញហ្នឹងអារំចង់ណាដឹងវានិយាយស្អីខ្លះឯងអូនណយលើអូនណយទៅលងលើវាទៅអោបគ្នាថើបគ្នាអូអមៀនវិញហ្នឹងបែកតែគួរវិញហ្នឹងហើយវាធ្វើមកទៀតអូយដូចច្រឡេនខែភ្លៀងយំមិញហើយណាអពាក់ប្រពន្ធចេះអារំចង់អារំចង់អញមិនទុកឯងឲ្យនៅលើទឹកដីរបស់អញទេណាយឯងចៃកន្លែងមួយឯងទៀតមកថ្ងៃភ្លើងមែនហើយមានតាមីងតាណាកន្លែងខ្ញុំសេវាធូរថ្លៃនៅជិតផ្ទះមិនបាច់ជិះម៉ូតូទៅឆ្ងាយនោះអស់សាំងស្លេកមកមកវិញប្តីលេងស្រឡាញ់ចូលមកមីងអើមីងចង់បានតាស្រួលអញ្ចឹងនេះជួយបងថ្ងៃភ្លើងឲ្យមីងផងចាមីងឯងថាដូចមែនដាច់ភ្លើងហ៎ដូចប្តីផ្ដាច់ទឹកច្រើនជាងហ្នឹងផ្ដាច់ទឹកមិនណាស់ស្អែកខ្ញុំស្រេកលឹងលឹងហ្នឹងចាំឲ្យមិនស្គមតៃលវាយអញ្ចឹងស្រេកលោឡានទៅខ្លះទៀត